គុណលោកនេះខ្ញុំបាទក៏សូមជម្រាបជូននៅប្រវត្តិរូបសង្ខេបរបស់កីឡាករទាំងពីរបង្គោលក្រហមដំរីភ្លុកពីភាពផលសំផន់អាយុ30ឆ្នាំ1ម៉ែត្រ70ទម្ងន់65គីឡូក្រាមវាយបាន185ដងឈ្នះ153ដងចាញ់28ដងស្មើ4ដងបដូលឲ្យគួរឲ្យស្រឡាញ់បានចំនួន65ដងផលសំផន់មានស្រុកកំណើតភូមិតលៃសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញប្រគល់ចម្រើនជាមួយនឹងកីឡាករចិនឈ្នះពិន្ទុវាយបង្គំគ្រូតាមរបៀបព្រះរាមពុទ្ធសេម៉ាលោកគ្រូបង្វឹកលោកគ្រូម៉ាក់សុខនបង្ខាត់នៅក្នុងក្លឹបតាលៃដំរីមានរិទ្ធរីឯបង្គុលឃីវជាកីឡាករដែលមកពីប្រទេសប៉ូឡូញអូស្ការស៊ីហ្គេអូស្ការស៊ីហ្គេគឺប្រកួតបានចំនួន22ដងឈ្នះ16ដងចាញ់5ដងស្មើម្ដងទួលតែគាត់ឆ្លងបានចំនួន9ដងបាទអរគុណឆ្លៀតនៅក្នុងឱកាសដែលកីឡាកររបស់យើងកំពុងតែរងព័ត៌មានគុំគ្រូបាទបន្តចាប់ដើមនៃការប្រកួតវត្តមានរបស់អានាមវាសធាដែលជាស្វាមីលោកជំទាវជុំមានអគ្គនាយកការក្រុមថតក្រុមដែលលោកទស្សនានៅឯកាធានបាទលោកឧបត្ថម្ភជូនដល់ផលសុភ័ណ្ឌចំនួន1លានរៀលផងដែរបាទនៅមានប្រាក់ឧបត្ថម្ភបន្តទៀតពីអាណាវាសធាបាទ2 option ប្រសិនបើផលសុភ័ណ្ឌវាយគុំប្រកួតឲ្យបែកលោកនឹងបន្ថែមជូន50ម៉ឺនរៀលបែកឲ្យសន្លប់ទៀតគឺថែម1លានទៀតបានតែ3 option នេះបាទស្មើនឹង2លាន50ម៉ឺនរៀលផងដែរបាទកីឡាករទាំងពីរស្ដាប់បទវិជ្ជានៃការប្រកួតប្រដាល់គុនខ្មែរពីលោកកញ្ញាកដាលមែនវណ្ណាពួកអន្តរជាតិការពារខ្សែក្រវ៉ាត់កម្ពុជាប៉ូឡូទឹកទី1 round 1បាទទឹកទី1 round 1មួយដៃពេញរបស់សុភ័ណ្ឌពីរដៃសងវិញរបស់បង្គោលខៀវអ៊ីហ្គេតបោះជូនមកអ៊ីហ្គេតជូនដៃមកផលសុភ័ណ្ឌកាប់ជើងក្រោមចាញ់អត់ទាន់រួចទេកាប់មកតាជូនតែដល់មួយសិនរបស់សុភ័ណ្ឌបត់ក្រុមចេញអាវុធគាត់ហើយតែចេញអត់ទាន់រួចទីមិនរួចទាត់ជើងក្រោមរបស់អ៊ីហ្គេតតែដៃរបស់សុភ័ណ្ឌបាទដៃរបស់គេមកវិញដែរទាត់មកជើងរបស់សុភ័ណ្ឌកែងទៅមកនេះទីគេវាយកែងជោគជោតឆក់មកដែរទាត់មកជើងទាត់ជើងក្រោមរបស់សុភ័ណ្ឌវិស្ណុផលិតជោគអាចជោគជង្គង់របស់ឯងឯងនៅតែដាក់ជូតកណ្ដាប់ដៃក្នុងវងប្រចាំរបស់សុភ័ណ្ឌជោគជោតតែអត់ចេញអាវុធទេទៅអាចឆាក់មួយអត់ទាន់ចេញអាវុធដូចគ្នាបាទសុភ័ណ្ឌចេញឯងមិនទាន់រួចទេតែសារឯងនេះបាទទាត់មួយជើងរបស់សុភ័ណ្ឌថយផុតបាត់វាយជើងបាទវាយក្បាលពោះសងពេញពីផលសុភ័ណ្ឌគេខាតហើយទេទួដៃក៏អត់ត្រូវយួរដៃទុតជាក្រោមចូលមួយដៃរបស់សុភ័ណ្ឌទុតជាក្រោមរបស់សុភ័ណ្ឌបាទអីគេអធិស្ឋានបាទចូលមួយទៀតចូលមួយទុតកាត់មួយជើងរបស់បាទមកកុខៀវចូលដាក់ចាប់ជាប់ចាក់ជង្គង់រុញចេញពីសុភ័ណ្ឌបាទគាត់មួយជើងទៀតចូលមកឯងកែងរបស់សុភ័ណ្ឌវិញចេញថារុញគាត់មួយជើងជាប់ប្រាស់
3 4 5 6 7 8. Bạn chọn tập tí mùi. Chọn tập tí mùi. And on round one. Cú tí bật bí đại diện cú ông đại diện cao biệt sai cửa hoạt cao kiếm bố lồn. Tập tí bí. Bạn chọn tí Oscar. Ôi một là và Oscar có con sông tô này và con lượt tay sông tô phó sơ phòn và chạy là cũng phải lên lượt sông biển và tôi sẽ kết dân và một cái thông và chẳng bỏ ra bà lòng và đi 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 sơ phòn chẳng đáp tông tô ho ho nâng cái lãnh tăng hai và một cái và cái ở đây bắt nó lên đâu cho bọn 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 và phong mắt là hơi quay và đi và Oscar này bật chế bật thua mà ra bật bên bỏ hơi một cái hô và sát này và mùi cây này và bọn Oscar và bật chế xong sát lại tên và sát sổ bọn và lần đi và sau sân và Oscar và thà và sông tục và tại văn khuây và kẻ la thà lươn sông viên và cứ ba đi và ở cơn và ở cơn bên đêm và chắc lên đi phần cơ tuân ti chút đó các đại cao bất cao bất chạy kinh tế phần cao tạo được phần chức lớn cả và thông mơ cơn cái là có bóng cô kiều Oscar thiên ta cô kiều là con học viên ជាជំនះបាទនៅកីឡាករនៃប្រទេសជាតិកម្ពុជារបស់យើងបាទតាមតែខ្សែក្រវ៉ាត់ IPCC គុណថ្មីពីភេសជ្ជៈបើកម្លាំងបើខ្ញុំបាទក៏សូមជម្រាបអញ្ជើញវត្តមានបាទរបស់អ្នកញ៉ាំលីមេដែលជាសហសមាជិកនៃក្រុមប្រឹក្សាជាតិប្រធានក្រុមប្រឹក្សានាយកប្រមុខផ្នែកវិទ្យាវត្តមានវត្តលោកថាពីងីមដែលជាប្រធាន IPCC ក្រុមប្រទេសបូឡូញបាទដោយជោគជ័យលើផលសម្ព័ន្ធដោយបោះបង់ការប្រកួតបាទអូបាទស្អាតណាស់បាទកែរបស់អូស្ការដូចទៅក្នុងវីដេអូដែលខ្ញុំបានសម្ភាសន៍គាត់ចឹងនេះខ្ញុំសម្ភាសន៍គាត់មុននឹងចាប់ដើមនៃការប្រកួតគាត់ថាផលសម្ព័ន្ធគាត់មើលវីដេអូច្រើនផលសម្ព័ន្ធល្អកែតែកែគាត់ល្អដូចគ្នាអបអរសាទរក្រុមទីមដល់អូស្ការមកពីបូឡូញ ទីបោះជុំវិញចាំជាប់ចាយយន្តប្របីទៅគូទី6នៃគូមិត្តភាពអន្តរជាតិកម្ពុជាអេឡម៉ង់ទឹកទី1បាទរាវពួនទឹកទី1រាវពួនគាត់អត់ដល់តាពីជើងអត់ទៅនឹងគ្នាមួយតៃអូហុយវៃរង្វង់ប្រចាំជោគបាពោះគាត់ពីជើងរបស់មង្គលខៀវវិញហើយបាទវៃម្ដាយទៀតរបស់រឹតទីគុណ ตัดเชิงกลางรบาริติคุณไก่ซ้อมและเรียมอัดใจเก้ตัดมวยเชิงรบาบาคูซีมวยเชิงรบาริติคุณตัดมวยเชิงรบาคูซี
មួយយើងទត់សមួយខាងលើអត់ត្រូវទេរបស់រិទ្ធិគុណកណ្ដាប់តែពីរឯងប៉ាត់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 ឧបាកលោធ្ងន់ណាស់បានស្រាលេកលោចិត្ត2អ្នកទល់មួយអ្នកសងវិញរបស់រិទ្ធិគុណកណ្ដាប់តែរបស់គ្រូស៊ីចេញមុនកណ្ដាប់តែរបស់រិទ្ធិគុណរត់ចេញពីគ្រូស៊ីបែកយកមួយអត់ចេញទេតើចេញក្រោមអូណែកន្លែងនឹងខូចខ្មងណាអ្នកចេញអាវុធខូចស្រួលណាស់កន្លែងហ្នឹងពីដៃចាក់ជង្គង់របស់គូស៊ីមួយដៃរបស់គូស៊ីចូលទៀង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 ចាប់រឹតមកហើយជង្គង់អ្នកណាបានមុនជង្គង់បានអត់ទេលោកអាញាកណ្ដាលគ្រូកែបើញៀនចេញមួយសិនតែចូលបន្តចូលកែរបស់អត់ទេចេញអត់រួចជង្គង់របស់គូស៊ីដៃកណ្ដាប់ដៃរបស់ប្រជាជនរបស់រិទ្ធិគុណរិទ្ធិគុណគៀងហើយទោះជាទឹកមួយក៏អ្នកទៅពីមិនយកចូលដែរតាន់មួយជើងខាងលើបានកាត់ប្លាតមួយទៀតកណ្ដាប់ដៃពីរដៃរបស់រិទ្ធិគុណបីដៃចូលមកកែមានរបស់គូស៊ីទីទៀតបោះជង្គង់វិញចាប់ជាប់ចាប់ជាប់អ្នកណាໄວកែណាមុនជង្គង់របស់គូស៊ីជង្គង់របស់គូស៊ីពេលជាពើកំឡុងវឹកញ៉ាំវឹកបង្កើនធម៌ពលអត់ឈុំឈោកណ្ដាប់ដៃបោះជង្គង់វិញរបស់រិទ្ធិគុណកែងរបស់គូស៊ីមួយដៃរបស់រិទ្ធិគុណរំភងប្រច័ងបាត់មួយជើងខាងលើរបស់គូស៊ីអេលីស៊ីគូស៊ីមួយដៃទៅប៉ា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 វាបាដៃរបស់គាត់ធ្ងន់ធ្ងរចេញកាន់លឿនទៅទៅជើងរបស់គូស៊ីទាត់កាត់ខ្លាចរបស់រិទ្ធិគុណនៅសម្លឹងម្នាក់ទៀតអ្នកទី2បាហាអភិបាលឆ្នាំនេះបាចប់ទឹកទី1ចប់ទឹកទី1ទី2 Round 2បាកម្ពុជាអាឡម៉ង់ Round 2ទាត់មួយជើងរបស់រិទ្ធិគុណទាត់មួយជើងវិញរបស់គូស៊ីបាត់មួយជើងរបស់គូស៊ីគូស៊ីកណ្ដាប់ដៃរបស់រិទ្ធិគុណពីដៃទាត់មួយជើងរបស់រិទ្ធិគុណទាត់ពីជើងរបស់រិទ្ធិគុណពីដៃរបស់រិទ្ធិគុណទាត់មួយជើងមួយដៃរបស់រិទ្ធិគុណកែបានអត់អត់បានទេលោកអ្នកណាលោកគ្រូកែវើបំបែកចេញបានហើយរិទ្ធិគុណបោះជង្គង់វែងរបស់គូស៊ីកែងរបស់គូស៊ីកណ្ដាប់ដៃរបស់រិទ្ធិគុណពីដៃពីដៃយកអត់ចេញទេអត់ទាន់ចេញទាត់មួយជើងស្នាលទាត់ខាងលើធួនរបស់គូស៊ីទាត់មកវិញរបស់រិទ្ធិគុណធួនដូចគ្នាកណ្ដាប់ដៃរង្វង់ប្រច័ណ្ឌចូលបោះជង្គង់រិទ្ធិគុណដែរចូលកណ្ដាប់ដៃមិនខ្វាយកាបៃត្រង់មួយទៀតសតិចចូលហើយបោះជង្គង់ចាក់ទៀតបាត់កែងរបស់គូស៊ីរិទ្ធិគុណចេញកែងមួយអត់អត់ទាន់បានចេញទេកណ្ដាប់ដៃរបស់គូស៊ីកែសោព្រះរាមរបស់រិទ្ធិគុណជង្គង់តែមកជង្គង់គូស៊ីជង្គង់គូស៊ីកែងរបស់រិទ្ធិគុណអត់ដល់សោព្រះរាមរបស់រិទ្ធិគុណទាត់មួយជើងរបស់គូស៊ីគូស៊ីណៃត្រាស់បានហើយបច្ឆាទៅ
ាភូស៊ីនៅតាចូលបាគិតផាត់បាត់មកដៃរបស់រត់គុនចូលពីដៃបាសអត់ចិត្តបោះទៅមែនបាញាក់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 កណ្ដាលអត់ទៅពីដៃវិញរបស់រត់ពីគុនគាត់មកជើងជួបបាក្រៃឆ្ងាយនេះក្រោកដៃសុំអត់ត្រូវទេរត់ពីគុនចាប់ទឹកពីចាប់ទឹកពីនឹងប្របីទៅគូទី6ដែលជាគូមិត្តភាពអន្តរជាតិកម្ពុជាអាល្លឺម៉ង់ទឹកទី3ជាទឹកប្រៃក្រុមវ៉ាណូរ៉ោបាទទឹកទី3ដែលជាទឹកប្រៃក្រុមវ៉ាណូរ៉ោចាប់គូនេះយើងចូលដល់គូខ្សែក្រវ៉ាត់ហើយការពីខ្សែក្រវ៉ាត់តោះឥឡូវយើងទទួលសំណេះសមដែលរៀបរាប់របស់ទីគុនទាត់មួយជើងជាប់ប្រាស់នេះគូស៊ីចាប់ទេអូគូស៊ីរត់ទីគុនពីដៃរបស់ទីគុនគាត់បញ្ជាររបស់ទីគុនតែចូលដៃរបស់គូស៊ីរត់ទីគុនជោគមួយសិនគាត់បញ្ជាររបស់គូស៊ីគាត់បញ្ជាររបស់គូស៊ីគាត់ចង់លេងរត់ទីគុនដៃរបស់គូស៊ីប៉ាក់បែកខ្ចាយគូស៊ីអត់មានថមថយកម្លាំងទេរត់ទីគុនចេញមួយអត់អត់ចេញទេបាទបាទទេអ្នកណាចេញមុនរត់ទីគុនអត់ចេញតែគូស៊ីអ្នកចេញចេញមួយស្រាលស្រាលអត់ចេញខ្លួនទេបាទបោះជង្គង់វែងរបស់គូស៊ីតៃរបស់រត់ទីគុនចូលបាក់ពលលឿនទាត់មកចាប់អូយទាត់ចូលរបស់គូស៊ីរត់ទីគុនចាប់មកជើងមកដល់បាទចាប់ជាប់ចាប់ជាប់កែងរបស់គូស៊ីរត់ទីគុនបានកែងមកអត់កែងរបស់រត់ទីគុនជង្គង់របស់គូស៊ីអ្នកណាបង្វល់បានមុនអ្នកណាបង្វល់បានមុនអត់បានតើលោកញ៉ាំណាញ៉ែចេះទេបាទគូស៊ីដាក់ចូលបាត់កែនោះបាទហូបមិនបើរត់ទីគុនតាមល្អបាត់គាត់មកជើងមកគូស៊ីយកដៃពីរត់ទីគុនបាទបោះចំនួនផុតចំហខ្លួនឯងហើយបាទគាត់មកជើងមកគូស៊ីតាត់មកជើងរបស់រត់ទីគុនម៉ាញ់ប៉ាំងអាចិត្តចាប់ទឹកហើយឆាក់មួយរបស់គូស៊ីបាញ់ចំបាក់ពោះរបស់រត់ទីគុនយកចូលរេសៀងពើកម្លាំងផាត់ញ៉ាំវឹកបង្កើនថាមពលឥតឈប់ឈរបោះអើយមួយកែងរបស់រត់ទីគុនជុំកុំរត់ទីគុនមួយទៀតមកជុំកុំរត់ទីគុនមួយទៀតមកជុំកុំរត់ទីគុនមួយទៀតមកជុំកុំរបស់គូស៊ីអាណានអាមុតជុំកុំគូស៊ីជុំកុំជុំកុំបានអត់បានទេលួយញ៉ាំក្រៅគូកែវពើញ៉ែចេញបានហើយដាក់ចូលដំរីខ្វាយការរបស់គូស៊ីមួយដៃរបស់រត់ទីគុនគាត់មិនចិត្តទឹកអត់អត់អីទេរត់ទីគុនរត់ទីគុនគៀងរបស់គូស៊ីទាត់ទៅទាត់មកទាត់មកជើងគៀងរបស់រត់ទីគុនទាត់មកជើងគៀងរបស់រត់ទីគុនបាត់កុំមែនបាទតាចូលគូស៊ីកណ្ដាប់តែរបស់គូស៊ីយកចិត្តអត់ត្រូវដូចនេះទឹកទី3 Finish Fight Naral បាទ Side Chat រត់ទីគុនបាទអញ្ចឹងឥឡូវនេះប្រកួតទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកញ្ញាកោបងគុកក្រហមសែនចន្ទរុទ្ធិគុណអូពីប្រើរីជាចាប់តាំងពីគ្នាកញ្ញាកោមកគុកភីអូមកពីប្រទេសអាឡម៉ង់កៅពិតទៅបាទអរគុណសាធុកញ្ញាកោនៃប្រទេសជាចាប់កម្ពុជាសែនចន្ទរុទ្ធិគុណ Hello everyone, I want to say thank you very much for the support.And I love everyone here in Cambodia. Thank you, Cambodia. I love Phung Khmer. Let's go! បាទចឹងឥឡូវនេះគឺសាច់ចាស់នៅទីគុនបាទគាត់ជើញទៅយកប្រាក់ឧបត្ថម្ភបាទពីគណៈអធិបតីបាទចំនួន4លានរៀលដែលស្មើនឹង1000ដុល្លារផងដែរវត្តមានរបស់អ្នកអង្គការលៀងមេដែលជាសហស្ថាបនិកនិងជាប្រធានក្រុមឯកជនក្រុមហ៊ុនខ្មែរ Beverages បាទលោកតៃដល់ឧបត្ថម្ភគុនខ្មែរគ្រប់គ្រងគុនខ្មែរលើកស្ទួយគុនខ្មែរទាំងឆាកជាតិនិងឆាកអន្តរជាតិបាទចឹងឥឡូវនេះទទួលមកប្រាក់ឧបត្ថម្ភអបអរសាទរដល់ទីមកសែនចានរត់ទីគុន
បាទអរគុណលោកស្រីអ្នកជំនាញទីប្រឹក្សាអ្នកស្នាក់ប្រទេសតេជិនជួបគ្នាជាមួយនឹង